បាទជំរាបសួរលោកគ្រូគ្រូថ្ងៃនេះខ្ញុំបាទមកបង្ហាញអំពីបញ្ហាមួយចំនួនដែលទាក់ទងទៅនឹង file ការវាស់កំហឹងនៅលើ Excel ដែលវាអត់គណនាឲ្យដោយសារតែយើងមិនបាន set up ការបរិច្ឆេទនៅលើកុំព្យូទ័ររបស់យើងឥឡូវសូមតាមដានទាំងអស់គ្នាបាទនេះគឺជា file Excel ដែលយើងបានបញ្ចូលទៅនៃនៃការវាស់ហេតុប៉ុន្តែវាមិនបានគណនាឲ្យយើងត្រឹមត្រូវទេគឺវាចេញទៅលើមានន័យថាការ set up នៅលើការបរិច្ឆេទនៅលើកុំព្យូទ័ររបស់យើងគឺវាមិនត្រូវទៅលើ file Excel នេះទេបាទដើម្បីដោះស្រាយបញ្ហានេះយើងចូលទៅក្នុងកុំព្យូទ័រយើងដើម្បី set up ទៅលើការបរិច្ឆេទទាំងអស់គ្នា ជាដំបូងយើងចូលទៅក្នុងប្រអប់ search រួចវាយពាក្យថា control panel បន្ទាប់មកយើងយកពាក្យថា date and time បន្ទាប់មកយកពាក្យថា change date and time setting រួចចុចយកពាក្យថា change calendar បាទបន្ទាប់មកយកពាក្យថា additional setting នៅក្នុងប្រអប់ time កន្លែង source time នៅគ្រូអ្នកគ្រូត្រូវវាយពាក្យអក្សរ A តូចដក clear ចុច2ដក clear mm ដក clear tt បន្ទាប់ទៀតនៅកន្លែង date លោកគ្រូអ្នកគ្រូត្រូវផ្លាស់ប្ដូរវាទៅជា D 4ដងក្បៀស1 D M 4ដងក្បៀស1និង Y 4ដងបន្ទាប់មកនៅកន្លែង source date ត្រូវវាយពាក្យថា D D 2ដងដក M 2ដងដកនិង Y 4ដងបន្ទាប់មកចុចពាក្យ OK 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 គឺជាការស្រេចបាទគ្រូអ្នកគ្រូឥឡូវយើងបាន set up រួចហើយឥឡូវយើងចូលទៅក្នុងទិន្នន័យរបស់យើងអឺនេះគឺជាតារាងវាស់កំហើញឥឡូវយើងបញ្ចូលទិន្នន័យគឺ Excel អាចគណនាយើងធម្មតាមកវិញហើយអរគុណ bye bye.